ស្ងាត់ស្ងាត់ថតលេងប្រេងទៀតហើយគ្រាន់តែប្រកួតកំដៅសាច់ដុំមុនចេញទៅប្រកួតនៅក្រៅប្រទេសលេងដាក់សុទ្ធតែកីឡាករលំដាប់កំពូលក្នុងប្រទេសឲ្យឡើងប្រកួតនៅលើសង្វៀនវឹកសេនាគុនខ្មែរយួន8ទឹះដឹងតែក៏ក្រាក់និងណែនសង្វៀនទៀតហើយត្រៀមតែបំពង់កចាំស្រែកហៅឲ្យកំពូលអ្នកលេងកែងរបស់យើងនាចុងសប្តាហ៍នេះទាំងអស់គ្នាបងប្អូននៅលើសង្វៀនវឹកសេនាគុនខ្មែរយួន8ទឹះចុងសប្តាហ៍នេះសុទ្ធតែកំពូលអ្នកប្រយុទ្ធនៅលើសមរភូមិក្បាច់គុនអ្នកលេងកែងនិងរន្ទះជើងពិឃាតព្រឹត្តិការណ៍ប្រកួតដ៏ជក់ចិត្តនិងក៏ក្រាក់នេះមានការឧបត្ថម្ភផ្ដាច់មុខពីភេសជ្ជៈប៉ូវកម្លាំង Work ដោយមានកិច្ចសហការយ៉ាងជិតស្និទ្ធជាមួយស្ថានីយ៍ទូរទស្សន៍ Town បានចាប់ដៃគ្នានិងប្រកាសស្មារតីគ្នាលើកស្ទួយគុនខ្មែរឲ្យឡើងដល់កម្រិតកំពូលនិងល្បីខ្ចោះខ្ចាយទៅលើឆាកអន្តរជាតិព្រឹត្តិការណ៍នេះនឹងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍ទី29ខែមិថុនានេះហើយគូឯកប្រចាំសង្វៀនគឺអ្នកលេងពូថៅដៃធឿនធីរ៉ាក្រោយពីខកខានប្រកួតមួយរយៈខ្លីរូបគេបានសំងំសំលៀងពូថៅដើម្បីត្រៀមឡើងប្រកួតនៅលើសង្វៀននាចុងសប្តាហ៍នេះសប្តាហ៍នេះអ្នកលេងពូថៅដៃកូនសិស្សរបស់អតីតកម្ពុជាអ្នកប្រដាល់គុនខ្មែរកែងឆេះជង្គង់ហោះអេភូថងនឹងត្រូវជួបប្រកួតតទល់ជាមួយនឹងជើងខ្លាំងជិះយន្តហោះមកពីប្រទេសអឺរ៉ង់ដែលធ្លាប់បានផ្ដួលស៊ុបស្តានៅលើសង្វៀនថៃហ្វាយកន្លងមករួចហើយដោយបានសាងគេឈ្មោះនៅទីនោះធ្វើឲ្យគ្រប់គ្នាទទួលស្គាល់ពីសមត្ថភាពរបស់គេពិតជាខ្លាំងមិនធម្មតាដូច្នេះលោកនេះកីឡាករអរ៉ង់ដែលមានឈ្មោះថាម៉ូហាម៉េតម៉ាឌីសូមមកប្រឡែងកែងបដូកណ្ដាប់ដៃជាមួយស៊ុបស្តាខ្មែរនៅលើសង្វៀនគុនខ្មែរយើងវិញម្ដងដោយគេធ្លាប់បានលើកកិត្តិនាមរបស់ធឿនធីរ៉ាយូរមកហើយហើយក៏ប៉ងចង់ជួបគ្នាយូរដែរព្រោះចង់ដឹងថាអ្នកលេងពូថៅដៃរបស់ខ្មែរខ្លាំងដូចគេល្បីដែរឬយ៉ាងណាអ្នកលេងពូថៅដៃធឿនធីរ៉ាត្រូវជួបប្រកួតជាមួយម៉ូហាម៉េតម៉ាឌីក្នុងជំនួបនៃការប្រកួតគូមិត្តភាពអន្តរជាតិគុនខ្មែរវាយបីទឹកក្នុងប្រភេទទម្ងន់72គីឡូក្រាមក្រៅពីគូឯកនេះក៏មានវត្តមានកីឡាករជើងខ្លាំងៗជាច្រើនរូបទៀតដូចជាមឿនមេឃានិងត្រូវជួបតតាំងបដូកម្លាំងបាយជាមួយកីឡាករមកពីប្រទេសចិនយ៉ានវូក្នុងការប្រកួតមិត្តភាពអន្តរជាតិ3ទឹកដូចគ្នាកម្ពុជាអ្នកលេងកណ្ដាប់ដៃមកស្លូតសោមវិឆ័យជួបប្រកួតជាមួយជើងខ្លាំងមកពីប្រទេសអរ៉ង់ដែលមានឈ្មោះថាអាបាស៊ីសូលីមែនអ្នកលេងកណ្ដាប់ដៃវ័យក្មេងមកពីក្លឹបក្លារខិនមានរិទ្ធឡុងអាឆើតត្រូវជួបតតាំងជាមួយកីឡាករមកពីប្រទេសចិនជាងរងឡុងហើយក៏មានការប្រកួតគូមិត្តភាពជាតិគុនខ្មែររវាងកីឡាករជើងខ្លាំងយ៉នពិសីជួបប្រកួតជាមួយកីឡាករគឹមសវណ្ណាកីឡាករពេជ្រវិបុលសុកមកជួបបដូកណ្ដាប់ដៃជាមួយនឹងធុនចាន់ណាជើងខ្លាំងវ័យក្មេងសំណាងគុនខ្មែរត្រូវជួបប្រកួតជាមួយកីឡាករបឺតថ្មដាកុំឲ្យឱកាសនេះរំលងផុតទៅបងប្អូនសតែកីឡាករជើងខ្លាំងខាងប្រើកណ្ដាប់ដៃកែងជើងរន្ទះជង្គង់ហោះជួបតតាំងគ្នាមិនឲ្យបងប្អូនខកបំណងឡើយតាំងពីគូទី1រហូតដល់គូចុងក្រោយការប្រកួតធ្វើឡើងនៅថ្ងៃទី29ខែមិថុនាឆ្នាំ2024នៅស្ថានីយ៍ទូរទស្សន៍ Town កម្មវិធីចាប់ផ្ដើមពីម៉ោង7យប់តទៅដោយមានការផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ Town Full HD TV នៅលើ Facebook Page Town Full HD TV Town Boxing Town FM 102.25 MHz និង Work ផងដែរសូមជម្រាបជូនផងដែរថាក្រៅពីប្រកួតនៅក្នុងស្ថានីយ៍និងស្ទូឌីយោហើយនោះ Town ក៏មានការរៀបចំដាក់បញ្ចាំងនិងផ្សាយផ្ទាល់តាមរយៈស្លាយនៅខាងមុខស្ថានីយ៍ទូរទស្សន៍ Town ផងដែរ។